សស្ដ <expand> like <wonder> ីប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើអ្នកជាមនុស្សឆាប់ចចាញ់ឬព្រះកម្ពុជាសាស្ត្រាជំពូក9ខ10ការអវ័យដែលដៃឯងអាចធ្វើបាន ជួធ្វើដែលអស់ពីកំឡងចោះត្បិតនៅក្នុងស្ថានខុមប្រលឹងមនុស្សស្លាប់ជាកន្លែងដែលឯងត្រូវនៅនោះគ្មានការងារគ្មានការកិត្តគូគ្មានម្រេះឬប្រាជ្ញាឡើយព្រះកម្ពីសាស្តាជំពូក9ខ10ព្រៃម្នាក់ស្ដាប់ជាទីមេត្រីយុវជនម្នាក់ឈ្មោះអាដាមអាយុ15ឆ្នាំកំពុងតែជិះកង់ជាមួយមិត្តម្នាក់ស្រាប់តែចំនួនទឹកភ្លៀងបានហូរឆក់យកគាត់ទៅជាមួយពេលដែលសំលេងប្រកាសអសន្នបន្លឺឡើង ក្រមសង្គ្រោះបានប្រញ្ញាប្រញាល់ចេញទៅសង្គ្រោះក្មេងប្រុសដែលកំពុងតែតោងជាប់នឹងដុំថ្មមួយដុំទាំងស្រိုက်ឡើងថាជួយខ្ញុំផងជួយខ្ញុំផងពេលអដាមត្រូវបានចរន្តទឹកហូរយកទៅតាមដងទន្លេដែលមានចម្ងាយប្រហែលជា13គីឡូម៉ែត្រក្រុមជួយសង្គ្រោះបានព្យាយាមម្តងហើយម្តងទៀតដើម្បីជួយសង្គ្រោះក្មេងប្រុសម្នាក់នេះដោយអ្នកខ្លះបានសម្យងខ្លួនចុះទៅខាងក្រោមស្ពានទាំងប្រថុយជីវិតរបស់ខ្លួនដើម្បីព្យាយាមចាប់ទាញក្មេងប្រុសនោះចេញពីគ្រោះថ្នាក់ បុគ្គលិកកាមេរ៉ាទរទោះម្នាក់បានថតសកម្មភាពរបស់ក្រមសុងគ្រោះដែលកំពុងតែបោះពੂੰងសងគ្រោះដែលក្មេងប្រុសនោះបិះនឹងចាប់បានទៅហើយប៉ុន្តែច្រនទឹកហូរបានត្របាញ់យ៉ាងលឿនរំមួតទៅបាត់ទោះបីប្រើវិធីបែបណាដើម្បីសងគ្រោះក្មេងប្រុសនោះក៏ដោយប៉ុន្តែក្រមសុងគ្រោះបានបរាជ័យទឹកបានហូរត្របាញ់បោះពួរយ៉ាងលឿនទាំងនាំយកគំតិកំទីដុំឈើនិងវត្ថុជាច្រើនទៅជាមួយផង នេះជាប្រសាទរបស់លោក Robert Jigger ដែលបានបំឌិតយករូបភាពនៃចេតនាសង្គ្រោះដល់ក្មេងប្រុសនោះបាទពេលខ្ញុំមើលវីដេអូអំពីយុវជនដែលព្យាយាមជោងចាប់ពោងសង្គ្រោះហើយសល់តែមួយចង្អាមទៀតគាត់នឹងទទួលបានជំនួយនិងសวัสดิភាពខ្ញុំបានគិតថាច្បាស់ណាស់បើក្រុមសង្គ្រោះបោះពោងសង្គ្រោះម្ដងទៀតនោះគាត់នឹងត្រូវបានសង្គ្រោះហើយទឹកមុខដ៏តក់ស្លុតនិងក្រៀមក្រំរបស់គាត់នឹងប្រែជាអសប្បាយវិញមិនខាន ប៉ុន្តែកិច្ចខិតខំប្រឹងប្រែងបានបរាជ័យគាត់បិះនឹងត្រូវបានសងគ្រោះទៅហើយព្រឹម្មិទ្ធិស្ដាប់ចិត្តទីស្រឡាញ់អ្វីដែលធ្វើឲ្យសាច់រឿងនេះមានការឈឺចាប់ក្នុងការមើលគឺថានៅសល់តែមួយចំណាមទៀតប៉ុណ្ណោះអាដាមត្រូវបានសងគ្រោះទៅហើយក្មេងប្រុសដែលលួងនៅក្នុងទឹកនឹងក្រុមដែលព្យាយាមសង្គ្រោះបានព្យាយាមអស់ពីសមត្ថភាពរបស់គេរួចទៅហើយប៉ុន្តែការប្រឹងប្រែងរបស់គេនេះมันទាន់គ្របគ្រាន់ឡើយ វិញមានភាពខុសគ្នាដល់ធំរវាងការបរាជ័យដោយសារតេណាក់បានព្យាយាមអស់ពីសមត្ថភាពនឹងការបរាជ័យដោយសារតេណាក់មិនបានព្យាយាមឲ្យអស់ពីសមត្ថភាពភាគច្រើនយើងចោះចាញ់ពេកហើយលទ្ធផលដែលទទួលបានគឺជាការបរាជ័យខ្ញុំកំពុងតែគិតអំពីកសិករម្នាក់ដែលបានបាក់ទឹកចិត្តក្នុងការចិញ្ចឹមជីវិតដោយធ្វើស្រែចម្ការនៅលើដីខស្អស់ជីវិតមួយដុំតូចរបស់គាត់ដែលគាត់បានប្រើអរិយពលជាច្រើនឆ្នាំមកហើយ ដោយគិតថាដីដែលជាកម្មសិទ្ធិរបស់គ្រួសារអស់ពេលជាច្រើនឆ្នាំលែងមានតម្លៃចំពោះគាត់តទៅទៀតគាត់ក៏សម្រេចចិត្តលក់ដីនោះក្នុងតម្លៃដ៏តិចបំផុតគ្រាន់តែមួយក្រុមសងបំណុលគេប៉ុណ្ណោះហើយគាត់ក៏ចាក់ចិញ្ចែងពីដីកំណត់មួយនោះទោះបីជាយ៉ាងណាក្នុងពេលមួយឆ្នាំចាប់តាំងពីពេលដែលកសិករនោះបានបាក់ទឹកចិត្តហើយបោះបង់ចោលគេបានរុករកឃើញព្រេងនៅក្នុងដីនោះ ដែលធ្វើឲ្យម្ចាស់ដីថ្មីបានខ្លាយជាមហាសទ្ធិមានទ្រព្យសម្បត្តិស្ដុកស្ដំពេលខ្លះកិច្ចខិតខំបន្តិចទៀតនឹងនាំទៅដល់ការផ្លាស់ប្រែយ៉ាងធំរវាងភាពជោគជ័យនិងភាពបរាជ័យនៅក្នុងឆ្នាំ1991នៅមកឈមបូពាមានចំនួនមួយកើតឡើងដែលត្រូវបានគេស្គាល់ថាជាព្យុះសមុទ្រខ្សាច់លោកមេបញ្ជាការឈ្មោះណក់ម៉ែន ចង់បានពេលវេលា24ម៉ោងទៀតដើម្បីវិសង្គ្រប់លើកងទ័ពពិសេសរបស់សាធិរណារដ្ឋអ៊ីរ៉ាក់ pon តែសង្គ្រាមបានបញ្ចប់ហើយកងទ័ពរបស់លោកសាដាមហ៊ូសេននៅតែមានជីវិតរស់ដើម្បីប្រយុទ្ធម្ដងទៀតលោកណូម៉ែនមិនមែនជាបកគលទី1ដែលបោះបង់ការប្រយុទ្ធឆាប់ពេកនោះទេសូមយកព្រះកម្ពីរបស់អ្នកឲ្យអានជំពូកទី1នៃកានកម្ពីចាវាយនោះលោកអ្នកនឹងឃើញមានការបរាជ័យដល់គូអសោកសៅមួយ ដែលកងទ័ពអ៊ីស្រាអែលបានបោះបង់ការប្រយុទ្ធឆាពេចឬឆាប់ចោះចាញ់ពេចហើយសម្រាប់ការបរាជ័យនោះពួកគេត្រូវបងថ្លៃយ៉ាងធំសម្បើមខ្ញុំទទួស្គាល់ថាមនុស្សយើងមាននឹកដែនកម្រិតដែលយើងអាចធ្វើបានប៉ុន្តែជារឿយៗខ្ញុំឆ្ងល់ថាយើងអាចនឹងសម្រេចបានសមិទ្ធិផលច្រើនប៉ុណាទៅថាតើកូនកូនរបស់យើងប្រមាណណេះនឹងទទួលបានការសង្គ្រោះទៅហើយមានអ្វីខ្លះដែលបរាជ័យ អាចក្លាយទៅជាជោគជ័យវិញបើយើងគ្រាន់តែព្យាយាមបន្តិចទៀតប៉ុណ្ណោះនៅពេលដែលអ្នកមានអារម្មណ៍ច وش ចាញ់ចង់បោះបង់ចោលឬក៏បែកក្រោយឬចាំទុកអ្វីមួយថាគ្មានតម្លៃសូមពិចារណាអំពីក្មិញប្រុសម្នាក់នេះដែលនៅសល់តែមួយចំណានទៀតប៉ុណ្ណោះនោះគាត់នឹងទទួលបានជំនួយសង្គ្រោះពីគ្រួសារមិនខានសូមគិតដល់កសិករនៅក្នុងសាច់រឿងនេះផងដែរដែលបោះបង់ដីរបស់គាត់ចោល លូកក្នុងដំឡៃថោកប៉ុន្តែប្រហែលខែក្រោយមកគេបានរកឃើញប្រេងដោយចរន្តសន្ទឹកសន្ទប់ចេញពីក្នុងដីនោះហើយសុំសួរខ្លួនឯងថាតើខ្ញុំកំពុងតែបោះបង់ចោលឆាពេជ្រឬទេសុំអនុញ្ញាតឲ្យខ្ញុំសួរដល់លោកអ្នកម្ដងទៀតថាតើអ្នកអាចធ្វើការងាររបស់អ្នកការតែប្រសារជើងមុនចាប់ពីថ្ងៃនេះបានដែរឬទេព្រោះព្រះគម្ពីរសាស្តាចម្ពោះ9ខ១0បានចែងរੂចឲ្យថាការអ្វី ដែលដៃឯងអាចធ្វើបានជួធ្វើដោយអស់ពីកម្លាំងចោះត្បិតនៅក្នុងស្ថានឃុំប្រលឹងមនុស្សស្លាប់ជាកន្លែងដែលឯងត្រូវនៅនោះគ្មានការធ្វើគ្មានការគិតគូរគ្មានអម្រេះឬប្រាជ្ញាឡើយសូមគិតពិចារណានៅមេរៀនថ្ងៃនេះសូមអគុណសូមព្រះប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរចាវាយជំពូកទី1ពីខទី17 ដល់ខទី36អំបាន month នេះប្រិយមិត្តតើបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសិលាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា បើសិនលោកអ្នកចង់ស្វែងរកទុនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org